លទ្ធិសង្ខេបនៃគ្រីស្ទសាសនាតាមព្រះសាគមកាតូលិកជំពូកទី15មនុស្សម្នាក់ម្នាក់ជាបងប្អូនរបស់ខ្ញុំក្នុងសង្គមបច្ចុប្បន្នដែលប្រកាន់មិនព្រមទទួលអ្នកខ្លះផងថែមទាំងទាមទារឲ្យមនុស្សមានសិទ្ធិស្មើគ្នាផងតើមនុស្សអាចស្ដាប់ដំណឹងល្អដែលប្រកាសថាត្រូវស្រឡាញ់អ្នកដទៃបានឬទេតើត្រូវរំលឹកថាជាច្រើនលើកច្រើនសារលទ្ធិគ្រីស្ទសាសនាបញ្ជាក់យ៉ាងច្បាស់ថាមនុស្សមានឋានៈដ៏ថ្លៃថ្នូរផងធ្លាក់ខ្លួនជាអ្នកបាបផងមនុស្សទាំងអស់មានតម្លៃស្មើស្មើគ្នាទោះជាមានអំពើហិង្សាបំបាក់បំបែកគេមានសិទ្ធិមូលដ្ឋានសកលទោះជាមានអំពើអយុត្តិធម៌ជាច្រើនផងលទ្ធិគ្រីស្ទសាសនាណែនាំឲ្យស្គាល់អ្វីដែលជាលក្ខណៈពិសេសនិងសំខាន់ជាងគេក្នុងការទាមទារនៃដំណឹងល្អឲ្យស្រឡាញ់គ្នាដូចបងប្អូនលទ្ធិគ្រីស្ទសាសនាបញ្ជាក់ទៀតថាត្រូវតែធ្វើតាមយុត្តិធម៌ដើម្បីស្រឡាញ់គ្នាពិតប្រាកដទីបញ្ចប់លទ្ធិគ្រីស្ទសាសនាសន្និដ្ឋានថាម្នាក់ម្នាក់ត្រូវតែកែប្រែចិត្តគំនិតនិងផ្លាស់ប្ដូររបៀបរស់នៅដើម្បីឲ្យមានទំនាក់ទំនងរវាងគ្នានិងគ្នាបានយ៉ាងល្អ